ស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់វីដេអូថ្មីបន្ទាប់ពីបែកគ្នាអស់រយៈពេលយ៉ាងយូរហើយថ្ងៃនេះដែរយើងមានដំណើរកម្សាន្តមួយទៅកាន់តំបន់ថ្មក្រាននៅខេត្តកំពង់ឆ្នាំងសម្រាប់ដំណើរកម្សាន្តនេះដែរគឺយើងទៅចាប់តាំងពីខែ5ជាមួយនឹងសមាជិកថ្មីរបស់យើងខ្ញុំជឿថាបងប្អូនទាំងអស់គ្នាប្រកាសជាធ្លាប់ឮនិងធ្លាប់ស្គាល់តំបន់ថ្មក្រាននេះហើយដោយសារតែទីនោះមានទេសភាពយ៉ាងស្អាតនិងមានតំបន់ទេសចរណ៍ជាច្រើនដូចជាទឹកធ្លាក់ថ្មក្រាលនិងទឹកធ្លាក់បង្កងរនាបជាដើមនៅតំបន់នោះក៏មានផ្ទះស្នាក់និងកន្លែងបោះតង់ជាច្រើនផងដែរហើយសម្រាប់ថ្ងៃនេះគឺពួកយើងបានទៅស្នាក់នៅកន្លែងមួយដែលមានឈ្មោះថា Chia River ដើម្បីគេងសម្រាកមួយយប់និងធ្វើម្ហូបញ៉ាំសម្រាប់ចម្ងាយផ្លូវពីភ្នំពេញមានចម្ងាយប្រហែល125គីឡូម៉ែត្រដោយផ្លូវមានលក្ខណៈងាយស្រួលផ្លូវកស៊ូរហូតទៅដល់ស្រុកទឹកផុសនិងយើងត្រូវបន្តដំណើរនៅលើផ្លូវខ្ទូក្រហមចម្ងាយប្រហែល25គីឡូម៉ែត្រទៀតចេញមកតាំងម៉ោង9ឥឡូវមក12ទៅមកដល់ជិតស្រុកទឹកផុសដោយសារយើងចេញដំណើរមករៀងយឺតបន្តិចនិងដោយសារស្ទះផ្លូវផងយើងមកដល់ស្រុកទឹកផុសនេះប្រហែលជាម៉ោង12ថ្ងៃត្រង់អញ្ចឹងមុនបន្តដំណើរទៅមុខទៀតយើងក៏ឈប់ញ៉ាំបាយថ្ងៃនៅនេះតែម្ដងចង់ញ៉ាំបាយថ្ងៃតិចកន្លែងញ៉ាំរហដងហ្នឹងឲ្យទៅមកថ្មក្រាលដឹងតែឈប់ចូលញ៉ាំកន្លែងពូនហ្នឹងហើយដោយសារតែកន្លែងគាត់ហ្នឹងគាត់មានមន់ឆ្ងាញ់ធ្លាប់ញ៉ាំម្ដងឥឡូវឲ្យមកដល់ហ្នឹងញ៉ាំនៅនឹងរហូតដោយសារតែដំណើរកម្សាន្តយើងលើកនេះយើងអត់មានបញ្ញាប់អីខ្លាំងទេហើយក៏យើងអត់មានត្រូវធ្វើដំណើរទៅណាទៀតដែរអញ្ចឹងយើងក៏នៅញ៉ាំបាយមួយជិះម៉ូតូជ្រៀតឈៀលមើលទេសភាពនារដូវវស្សានៅក្នុងស្រុកទឹកផុសនេះហើយកន្លែងនេះដែរគឺជាផ្លូវបត់ចូលទៅកាន់តំបន់ថ្មក្រាលដែលយើងត្រូវធ្វើដំណើរចម្ងាយប្រហែលជា25គីឡូម៉ែត្រទៀតនៅលើផ្លូវគ្រូក្រហមមួយដោយដែលអ្នកទាំងអស់គ្នាបានឃើញថាស្ថានភាពផ្លូវនេះមិនជាពិបាកប៉ុន្មានទេហើយខាងក្រសួងគេកំពុងតែស្ថាបនាផ្លូវនេះធ្វើជាផ្លូវកស៊ូផងដែរបន្ទាប់ពីបានឃើញទេសភាពដ៏ស្រស់ស្អាតនៃតំបន់ថ្មក្រាលនេះហើយជិះម៉ូតូតែមួយផ្លែទៀតយើងក៏មកដល់ Chia River ដែលជាកន្លែងដែលយើងត្រូវស្នាក់នៅយប់នេះលៀងអញ្ចឹងនឹកឃើញកាល2ឆ្នាំមុនមកនឹងលើកទី1ហើយដេកអាតង់ធំហ្នឹងលៀងអញ្ចឹងដូចគ្នាក៏មកដល់ភ្លៀងមកវាបានធ្វើអីឥឡូវភ្លៀងទៀតអូយឆ្លល់ខ្លាំង រៀងខកចិត្តបន្តិចដែរដែលគិតថានឹងបានឃើញពពកបាំងភ្នំបន្ទាប់ពីភ្លៀងរាំងប៉ុន្តែមេឃបែរជាស្រឡះល្អវិញដោយតែពាក្យមួយដែលគេនិយាយថាក្រោយភ្លៀងមេឃស្រឡះ
ក៏ស្រឡះមេឃក៏រៀងជ្រេហើយដល់ម៉ោងល្មមដែលយើងត្រូវធ្វើម្ហូបសម្រាប់ញ៉ាំនៅល្ងាចនេះគីគីមកលើកមុនសាច់ទិញមកកន្លះគីឡូញ៉ាំអស់3ខាំទុកចោលគីគីលួចដល់គីគីនេះអត់សម្រាប់ម្ហូបនៅល្ងាចនេះដែរគឺយើងអត់មានធ្វើអីច្រើនទេគឺជាម្ហូបប្រចាំតកូលរបស់យើងដែលយើងតែងតែធ្វើនៅពេលដែលយើងធ្វើដំណើរកម្សាន្តម្ដងគឺកុកកិច្ចហ្នឹងហើយពេលខ្លះការធ្វើដំណើរកម្សាន្តមួយមិនតម្រូវចាំបាច់ឲ្យយើងធ្វើដំណើរឆ្ងាយឬទៅរយៈពេលយូរនោះទេយើងគ្រាន់តែចំណាយពេលមួយយប់មករកកន្លែងធម្មជាតិបែបនេះក៏អាចជួយព្យាបាលផ្លូវចិត្តរបស់យើងបានមួយផ្នែកផងដែរនៅពីដេកមកម៉ោង10ដាក់មកតង់ទៀតជាដល់ហើយយប់នេះអបទៀតចេញតែជ្រាវដំបងខាងនេះទៅកោតទៅដែរដោយសារតែស្អីទៅខ្ញុំទៅជ្រាវហើយបោះទៅយកបានទៅជ្រាវហើយដោយសារតែមិញត្រូវរបួសដៃនេះអញ្ចឹងក៏សម្រេចចិត្តថាអត់ទៅវិញហើយ straight មកផ្ទះហ្មងហើយដោយសារចង់ជិះផ្លូវជ្រាវហ្នឹងពេលល្ងាចផងដោយសារថ្ងៃហ្នឹងមានគេធ្វើការអញ្ចឹងហើយឡើងម៉ូតូឆ្វេងឆ្វាយមុនដំបូងយើងគិតថាចង់បន្តដំណើរកម្សាន្តរបស់យើងទៅខេត្តកំពតឬក៏ជ្រាវបន្តទៀតប៉ុន្តែដោយសារតែពេលលាងម៉ូតូបាញ់មិញខ្ញុំបានត្រូវរបួសដៃអញ្ចឹងយើងក៏សម្រេចចិត្តថាទៅផ្ទះសម្រាប់តែម្ដងអញ្ចឹងអរគុណអ្នកទាំងអស់គ្នាដែលបានមើលវីដេអូនេះនិងជួបគ្នានៅ trip ក្រោយៗទៀតជាមួយនឹងសមាជិកថ្មីរបស់យើងផងដែរ